ើយដូចមិនសម្រាកសោះចេះតែរវល់វល់ជាប់តែម្ដងធ្វើដំណើរទៅទីណាចាំមើលអស់គ្នាតាមដានមើលទៅទៅណាចេះតែរវល់ជាប់តែម្ដងអត់មានពេលទំនេរមានជីវិតមានការរវល់យើងតាមដានទស្សនាទាំងអស់គ្នាហ្នឹងហើយមកណាមកណា3នាករបើកមួយឈ្មោះថា Burger Queen ពួក Burger King គេមានណាមកដល់ហើយ order កន្លែងនេះ menu ឡាយនោះបងលុយឯងឥឡូវមកយកនំម្ដងមកស្រាប
ខ្លួនអាពីសៃមានមួយបងបងតែតt h n g nhiều rồi dây buông cất lôi rồi hai cô đập na đập to đập tiệt sao lại mạch anh ấy lăng lơ na ăn miến ដៅហើយហើយខាងនេះគឺយើងបាន clean ឲ្យអីស្អាតគ្រប់ហើយនេះដាក់នេះដាក់ចង់ទិញនេះហើយដាក់លក់ហើយយើងបានមកមើលយូរយូរម្ដងហើយថាគេមានមកគេមកមើលផ្ទះគឺអត់ឃើញមកហ្នឹងយើងមកដល់មុនគេអត់ឃើញមានមនុស្សមកមានតឡានមួយឬអស់លីងគឺវៃវៃឬស្រឡះអស់ហើយក្នុងសាច់រឿងហ្នឹងវាអត់ទាន់ចប់នៅឡើយវានៅមានបន្ថែមទៀតហើយយើងដើរមើលមកជុំមកហើយហ្នឹងណាស្រឡះអស់លីងហើយខ្ញុំថាវាដាក់លក់ទៅដាច់លឿនណាតែយើងក៏បញ្ហាត្រូវចប់រឿងហ្នឹងគឺត្រូវចប់នៅមួយផ្នែករឿងជីវិតយើងដូចជាដើមឈើណាវាតែងមានមែកហ្នឹងវាបែកមែកមកទៀតហើយដើមឈើចឹងហើយនឹងយេមកទៅបេះស្អីទៀតហើយទៅយ៉ាប់ទៅអើនេះមិនដឹងមិនឆ្នាំណាជ្រុះស្លឹកអស់លីងមើលខែមិនទាន់ជ្រុះបងជ្រុះអស់ជ្រុះអស់លីងណាហើយនេះជាផ្លែជូជូបានបេះទៅថ្ងៃមុនហ្នឹងវាអត់សូវល្អវារៀងចុចចុចឡាស់ល្អហើយហើយខាងនេះគឺពកពកជាខ្ញុំមកគោក្តាតនៅដែលអត់បានដកយកទៅជាមួយណាដកគោះវាយកទៅដាំដាំយើងយកទៅស្លទៅស្លុកអីបានអត់មានផ្លែទេទម្លាប់នេះហ្នឹងណាហើយគូបរាំងលោះល្អមែនតើដៃវាធំហ្នឹងព្រៃច្រើនណាស់ព្រមថាវាលក់ដាច់លឿនអ
ហើយតើតបពីនេះទៅមានដំណើរទៅទៀតហើយរវល់មែនទេហើយក៏រវល់ហើយលពៅវាធំធំហ្នឹងស្លាប់ប៉ុណ្ណាណៃហើយបោះបោះអីក៏លាស់ធំធំល្អមើលស្លឹកលពៅធំធំល្អបាត់អស់ហើយតាគេក៏ថាមកគូហើយតែឥឡូវគាត់មកមើលរួចហើយយើងជាប់ផ្លាច់រឿងហើយយើងហើយណាហើយគោរឿងទៀតទៅមិនរោអញ្ចឹងមានប្រមាណប៉ុណ្ណឹងឯងសូមអរគុណច្រើនមែនទែនក្នុងការជួយគាំទ្រជួយផ្ដល់នៅអ្វីអ្វីនាំឲ្យ Uskk Channel មានការរីកចម្រើនច្រើនបងប្អូនទាំងអស់គ្នាអរគុណច្រើនហើយចូលរងចាំទស្សនានៅដំណើរបន្តទៅទៀតក្នុងថ្ងៃនេះហើយថ្ងៃស្អែកក៏មានរឿងបន្តទៅទៀតដែរគឺទៅម្ចាស់ជីវិតនេះនិពន្ធរឿងខ្ញុំដើរអត់តាន់ជាអ្នកសម្ដែងហើយអ្នកថតគឺថារវល់មែនតែនគាត់ចេះតែដាក់រឿងឲ្យមួយថ្ងៃមួយថ្ងៃហ្នឹងគាត់បង្កបង្កើតរឿងគាត់និពន្ធរឿងឲ្យខ្ញុំសម្ដែងហ្នឹងវាច្រើនណាស់ហត់មែនតែនម្ដងទៅចេះម្ដងទៅចុះគឺថាខ្ញុំប្រឹងថតខ្ញុំប្រឹងសម្ដែងតាមដែលគាត់និពន្ធឲ្យខ្ញុំលេងប៉ុណ្ណឹងគឺខ្ញុំអត់មានបានធ្វើអីទាំងអស់បងប្អូនដូចថ្ងៃនេះគឺថាមាន2រឿង3រឿងហ្នឹងហើយថ្ងៃនេះគាត់ឲ្យខ្ញុំលេងដល់តែ3រឿងឯនោះអញ្ចឹងបានបងប្អូនទាំងអស់ឃើញខ្សែវីដេអូច្រើនណាស់ខ្ញុំចង់ដឹងមើលតើខ្ញុំដើរតាន់គាត់អត់ទេគឺដើរអត់តាន់មែនដាក់រឿងឲ្យខ្ញុំ
ដល់តែយើងប្រឹងណាបានលេងតើអត់ទាន់គាត់ទៅអត់ប្រឹងលេងអត់ទាន់ណាថ្ងៃថ្ងៃឃើញថាមានសាច់រឿងតែងធ្លាក់តែងយកមកតម្លាក់ឲ្យខ្ញុំលេងខ្ញុំថតយានិចអញ្ចឹងហ្នឹងហើយថ្ងៃនេះសម្ដែងអស់ពីររឿងហើយគឺរឿងទី1ប្រលឹមឡើងគឺសល់ពីរឿង Charleston ផ្សល់មិញហើយថ្ងៃនេះគឺថ្ងៃគេមកមើលផ្ទះបងអូនថ្លៃបានធ្វើដំណើរមក Gastonia ហើយឥឡូវហ្នឹងវាម៉ោង4កន្លះបាត់ទៅហើយអស់ម៉ោងហើយហើយនៅគាត់បន្ថែមឲ្យខ្ញុំចុងក្រោយទៀតណាឲ្យខ្ញុំទៅមុនរោទៀតគឺទៅអូជីវិតលោកនិពន្ធអ្នកនិពន្ធជីវិតនេះលោកអ្នកនិពន្ធជីវិតនេះធ្វើឲ្យរវល់ជាប់ជានិច្ចតែម្ដងហ្នឹងហើយឬខ្លួនមិនរួចទេគឺថាដាក់កិច្ចការឲ្យមកត្រូវតែធ្វើបើមិនធ្វើវាសល់ព្រោះវាសល់មានរឿងណារឿងយើងអញ្ចឹងអរគុណច្រើនហ្នឹងហើយនឹងជួបគ្នានៅខ្សែវីដេអូជាបន្តទៀតទៅម៉ុនរ៉ូហើយថ្ងៃតែមួយទេអញ្ចឹងសុខសប្បាយទាំងអស់គ្នាបាយបាយ